ករណីគ្រោះថ្នាក់ចរាចរណ៍ដែលបានកើតឡើងកាលពីថ្ងៃម្សិលមិញនេះឃើញថាតាមរបាយការណ៍បានបញ្ជាក់ថានៅទូទាំងប្រទេសតែម្ដងគឺកើតឡើងចំនួន 9 លើកដែលក្នុងនោះគឺវាលីយប់ចំនួន 7 លើកហើយក្នុងនោះបានបណ្ដាលឲ្យមានមនុស្សស្លាប់គឺចំនួន 3 នាក់ដោយមានស្រីចំនួន 2នាក់និងរងរបួសស្រាលគឺមានចំនួន 3នាក់ដែលក្នុងនោះគឺស្រីម្នាក់ហើយរងរបួសធ្ងន់មួយគឺមានចំនួន 6នាក់ក្នុងនោះគឺស្រីម្នាក់នេះបើយោងទៅតាមរបាយការណ
ក្រុមហ៊ុនបានបង្កមានការខូចខាតនៅយានយន្តសរុបចំនួន12គ្រឿងក្នុងនោះគឺមានម៉ូតូចំនួន5គ្រឿងរថយន្តធុនតូចចំនួន5គ្រឿងនិងយានយន្តផ្សេងៗចំនួន2គ្រឿង យោងតាមរបាយការណ៍ពីនាយកដ្ឋានសំណាក់ធ្នាប់នៃអគ្គស្នងការដ្ឋាននគរបាលជាតិក៏បានប្រាប់បញ្ជាក់ឲ្យដឹងផងដែរថាមូលហេតុដែលបង្កឲ្យកើតមានករណីគ្រោះថ្នាក់ចរាចរណ៍គឺបណ្ដាលមកពីល្បឿនចំនួន3លើកមិនគោរពសិទ្ធិចំនួន3លើកប្រជែងគ្រោះថ្នាក់នៅក្នុងពេលបើកបរចំនួន1លើកហើយបើកបរនៅក្នុងគណៈស្រវឹងមានចំនួន1លើកដោយឡែកកត្តាយានយន្តផ្សេងៗគឺថាមានចំនួន1លើកក្នុងនោះ ដោយអ្នកជិះម៉ូតូគ្រោះថ្នាក់មិនពាក់មួកសុវត្ថិភាពគឺមានចំនួន4នាក់នៅវេលាយប់គឺថាមានចំនួន3នាក់